បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់ផ្ទះលំហែមួយនេះខ្ញុំធ្លាប់ថតបង្ហាញបងប្អូនទាំងអស់គ្នាលើកមុនបាទគឺមានវ៉ៃរ៉ង់ដានៅខាងមុខបាទឥឡូវមានភ្ញៀវគាត់ចង់បានហើយគាត់ចង់ថែមអាវ៉ៃរ៉ង់ដាហ្នឹងដាក់បំពេញជាបន្ទប់តែម្ដងបាទបាទពណ៌គឺគាត់ចង់បានពណ៌ផ្សេងគ្នាក៏យើងអាចដាក់បានដែរបងប្អូនទាំងអស់គ្នាហើយអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាហ្នឹងគឺបាទនៅពេលដែលយើង ថែមស្លឹកស័ង្កសីហ្នឹងណាយើងថែមយ៉ាងម៉េចកុំឲ្យត្រូវទឹកត្រូវអីមកកុំឲ្យវាជ្រាបចូលទៅខាងក្នុងបាទនៅពេលដែលយើងថែមជាទូទៅនឹងយើងត្រូវថែមជ្រីនេះដែរជ្រីហ្នឹងគឺយើងមានលក់ដែរតែជាទូទៅយើងពត់ដូចរបៀបអក្សរសិទ្ធចឹងបងប្អូនអរគ្នាក្នុងមួយស្លឹកមួយស្លឹកវាវែងតាមពិតទៅតែដោយសារតែអានេះនៅសល់ខ្លី បាទអញ្ចឹងពេលដែលយើងចង់បន្ថែមជាងអញ្ចឹងជាទូទៅយើងនេះយើងចាប់អាជ្រីនេះសិនអញ្ចឹងជ្រីហ្នឹងគឺយើងចាប់ឲ្យវាស្មើហើយយើងពត់ឲ្យវាស្មើជាមួយនឹងឆ្អឹងដែកអញ្ចឹងមកដាក់ទៅស្មើហើយហើយវាស្មើពីខាងក្នុងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអក្សរសិទ្ធហ្នឹងយើងដាក់អញ្ចឹងមកអញ្ចឹងមានទឹកមានអីភ្លៀងមកគឺវាអត់ព្រួយបារម្ភជ្រាបចូលទៅខាងក្នុងទេគឺវាហូរចេញមកក្រៅឧទាហរណ៍ថាបើសិនជាមានទឹកភ្លៀងមកបងប្អូនអរគ្នានេះវាហូរមកវាហូរចេញក្រៅវាអត់ចូលក្នុងទេអញ្ចឹងយើងចាប់តាមជើងអញ្ចឹងហើយរបៀបនៃការចាប់អញ្ចឹងបងប្អូនឃើញស្រាប់អីទី1បាទរបៀបទី1មានថាយើងចាប់ឲ្យវាស្មើនៅខាងក្នុងបាទនេះបងប្អូនឃើញអត់ឲ្យស្មើពីខាងក្នុងអញ្ចឹងវាត្រូវចេញអាតំណងហ្នឹងនៅខាងក្រៅឬក៏បងប្អូនតឡើងមករបៀបទៀតបាទហើយក៏ខ្ញុំធ្លាប់បង្ហាញដែរបងប្អូនបាញ់ពីខាងក្រៅយើងក៏បានដែរបើយើងយកស្មើខាងក្នុងចេះមានន័យថាឆ្អឹងវានៅចេញខាងក្រៅតែបើសិនជាយើងយកស្មើខាងក្រៅត្រូវឆ្អឹងឃើញនៅខាងក្នុងជាមួយខ្ញុំបង្ហាញបងប្អូននៅផ្នែកខាងក្នុងពេលងងឹតតិចទេបងប្អូននេះផ្នែកខាងក្នុងបងប្អូនអរគ្នាបើយើងមើលពីតសនោះគឺអត់ឃើញតសទេដោយសារតែយើងបាញ់ស្មើវាខាងក្នុងបាទហើយអាជើងវាក្រោមនេះគឺវាឃើញបែបនេះចឹងពេលទឹកពេលអីមកអត់ព្រួយបារម្ភរឿងជ្រាបចូលទៅខាងក្នុងទេហើយបងប្អូនថាឃើញសសចេះវាអត់ស្អាតទេអាហ្នឹងតាមពិតទៅយើងនៅចាប់ជ្រីមួយតង់ទៀតបាទចាប់ជ្រីផ្អោបពីលើចេះមួយតង់ទៀតណាចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ធ្វើជាប្រភេទផ្ទះលំហែបាទចង់បានតសម្ភារៈបញ្ជាក់បងប្អូនអរគ្នាព្រោះថាខាងក្រុមហ៊ុន SY ឥឡូវអត់មានធ្វើជាផ្ទះលំហែលក់ទៀតទេយើងលក់តែសម្ភារៈទេហើយតាក់ទងនឹងបច្ចេកទេសសួរនាំពីរបៀបតម្លើងរបៀបអីបាទណែនាំបងប្អូនណែនាំជូនបងប្អូន free អត់គិតសេវាទេបាទឲ្យតែគាត់ជាងដៃជាងផ្សារយល់ពីរបៀបបាទផ្សារដៃផ្សារអីគឺអាចធ្វើបានជាទូទៅអត់ពិបាកទេអញ្ចឹងទៀតទៀតគេស្ទួយទៅបងប្អូនអរគ្នាបងប្អូនមកដល់រោងចក្រលែងមានជាផ្ទះគំរូម៉ូតនឹងមើលទៀតហើយហើយតាក់តងនឹងជ្រីកែងជ្រីកែងតសជ្រីអីគឺយើងមានទាំងអស់បងប្អូនមិនមែនមានលក់តាស័ង្កសីដបូលអញ្ជាងតែអាគ្រឿងសម្ភារៈវានឹងយើងអត់មានគឺមិនមែនទេយើងមានលក់ទាំងអស់បាទអានេះយើងចាប់ជ្រីចាប់អីហើយនេះជ្រីកែងតសអានោះជ្រីចុងដបូលនេះគឺមានទាំងអស់បងប្អូនជាទូទៅយើងតឡើងយើងចាប់ជ្រីចាប់អីយើងមកយើងប្រើជ្រីដូចគ្នាបាទធម្មតាជ្រីចំហៀងហើយនឹងជ្រីចុងដបូលខាងមុខនិងខាងក្រោយហ្នឹងបាទម៉ូតវាស្តៀងกับគ្នាតែវារៀងខុសគ្នាខាងលើបន្តិចតែផ្នែកខាងក្រោមគឺយើងចាប់ឲ្យដូចគ្នាអញ្ចឹងអញ្ចឹងជាងគាត់កាត់គេហៅចំពុះចាបចំពោះអីយើងមកមើលទៅវាស៊ីកែងគ្នាស្អាតបងប្អូនហើយសម្រាប់ដូចអាជុំវិញប្អួចនេះផងដែរព្រោះបើយើងអត់ចាប់ទេមើលទៅវាឃើញតំណតែបើសិនជាបងប្អូនចាប់ជ្រីចាប់អីយើងទៅមើលទៅឃើញស្អាតបាទប្លែកតែគ្រាន់ថាអាជ្រីទាំងអស់ហ្នឹងបើបងប្អូន លេងទៅតាមនឹងច្រើនវាអស់លុយច្រើនទៅតាមនឹងដែរតែបើសិនជាបងប្អូនអត់ចង់ចំណាយទៅលើជ្រីទេបងប្អូនបាទចាប់ជាងចាប់ដបូលហើយហើយយើងប្រើកាវទៅបាទដូចអញ្ចឹងប្រើកាវក៏បានដែរកន្លែងនេះយើងមិនចង់ប្រើជ្រីទេបាទយើងអស់កាវតាមនឹងទៅតែបើសិនជាដបូលដបូលបងប្អូនគួរតែប្រើទៅការពីមានសัตว์មានអីចោះចឹងណាOK បងប្អូនអរគ្នាតាក់តងនឹងរបៀបតឡើងបើបងប្អូនមានចម្ងល់អីអាចសួរបាន បាទតាម Telegram ក៏បានតាមcomment ក៏បានខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានច្រើនបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាហើយសម្រាប់បាទ OK អរគុណច្រើន។